មកញ៉ាំឃើញឥឡូវបាត់ទៅហើយទីស្អីរវល់តែនិយាយគ្នាប្រញាប់ប្រតែមកទៅតែតែតែគេមកគ្រាខ្សឹបខ្សៀវស្អីគេអញស្រីពុនអញស្រីពុនអីលោកគ្រូពេទ្យអត់តទៅញ៉ាំមិនហើយចាខ្ញុំសួរថាម៉ាក់ញ៉ាំចាំមិនហើយតែម៉ាក់សុខសប្បាយអរគុណដែលបានណាអេតែថាអ្នកម៉ាក់លោកគ្រូពេទ្យមិនសុខសប្បាយអរមិនសូវល្អទេរបៀបដូចជាមិនចង់ធ្វើការអូយបាត់ពីសួយហើយចឹងតែចង់ខ្ញុំនឹងធ្វើតាមសុខភាពខ្ញុំធ្វើបានទេចាតែថាមិនសប្បាយចិត្តរឿងអីក៏អារឿងអីទេអត់ដូចនេះទេអូមានអីហីអត់មានអីទេចាហមមកតែតែតែធ្វើសក់នេះសក់ហើយចាអាចាហើយខ្ញុំក៏ត្រូវតែត្រៀមខ្លួនដូចគ្នាអត់សុំជិះចាអត់ខ្វាន់ខ្វាន់យ៉ាងម៉េចជាខ្ញុំប្រែឲ្យខ្លួនឯងតិចណាជាខ្ញុំដល់អត់មកជួយជួយណាត់តកជួយនិយាយជាខ្ញុំឯងថ្ងៃនេះមានមហូបពីរមុខចាអរគុណលើកមុខលើកក្រោយមិនបាច់ទៅបានដែរបាត់ធូបេកាលោកអមាលោកអមលោកប្រុសឲ្យគ្រប់គ្នាបអប់ឆ្នាំអ្នកដាក់កើតអីក្មួយអ្នកនេះខ្វាត់ដាក់ដួលអឺហើយកើតអីធ្ងន់ធ្ងរណាស់មិនជាតែបបថាបើឈុតថ្មីឲ្យខ្ញុំតិចមើលឈុតនេះមិនអូខេទេនេះ